ទស្សនិកជនជាទីមេត្រីសូមស្វាគមន៍ជាថ្មីមកកាន់នាទីសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News នៅខណៈនេះផងដែរសូមលោកអ្នកបន្តរីករាយតាមដានជាមួយនឹងព័ត៌មានរបស់យើងមួយទៀតគឺយើងលើកយកប្រព័ន្ធទៅនឹងជនជាតិបរទេសមួយក្រុមចានៅក្នុងពិធីកាន់បិណ្ឌនៃពិធីបិណ្ឌភ្ជុំបិណ្ឌនៃប្រទេសកម្ពុជាយើងនេះផងដែរគេសង្កេតឃើញថាមានជនជាតិបរទេសមួយក្រុមបាននាំគ្នាទៅវត្តអូរ៉ុបបាទដែលសកម្មភាពទាំងនេះធ្វើឲ្យប្រជាជនខ្មែរកោតសរសើរមិនដាច់មាត់ជាការពិតបើគិតមកត្រឹមថ្ងៃសុខ400ខែភទ្របទឆ្នាំចសម្រាប់តស័កពុទ្ធសករាជ2562ដែលត្រូវនឹងថ្ងៃទី28ខែកញ្ញាឆ្នាំ2018នេះគឺជាថ្ងៃកាន់បិណ្ឌទី4ហើយនៃពិធីបុណ្យភ្ជុំបិណ្ឌដែលជាពិធីបុណ្យសាសនាដ៏ធំរបស់ប្រទេសកម្ពុជាជាមួយគ្នានេះមានពុទ្ធបរិស័ទជាច្រើនបាននាំគ្នាទៅវត្តដើម្បីធ្វើបុណ្យឧទ្ទិសផលជូនដល់ដូនតាដែលបានចែកឋានទៅលោកខាងមុខតែអ្វីដែលគេចាប់អារម្មណ៍ក្រៅពីជនជាតិខ្មែរដែលជាពុទ្ធបរិស័ទគេឃើញមានជនជាតិបរទេសមួយក្រុមបាននាំគ្នាទៅរាប់បាតប្រៀបបានទៅនឹងជនជាតិខ្មែរគណៈសកម្មភាពនេះធ្វើឲ្យមហាជនកោតសរសើរគ្រប់គ្នាមិនដាច់ពីមាត់ការលើកឡើងខាងលើនេះធ្វើឡើងបន្ទាប់ពីថ្មីៗនេះឃើញមានការចែកចាយក្នុងបណ្ដាញសង្គម Facebook នៅសកម្មភាពរបស់ជនជាតិបរទេសមួយក្រុមនាំគ្នាទៅវត្តក្នុងឱកាសកាន់បិណ្ឌនេះសកម្មភាពទាំងនោះត្រូវបានគេដឹងថាធ្វើឡើងនៅវត្តក្រពើហាដែលស្ថិតនៅទីតាំងសង្កាត់ព្រៃឫស្សីក្រុងតាខ្មៅខេត្តកណ្ដាលនិងបង្ហោះដោយព្រះតេជគុណទេពពិទូយ៉ាងណាមិញជាមួយនឹងសកម្មភាពបែបនេះធ្វើឲ្យអ្នកលេងនៅបណ្ដាញសង្គម Facebook លើកឡើងនូវការកោតសរសើរមិនដាច់ពីមាត់នៅទង្វើល្អរបស់ជនជាតិបរទេសទាំងនេះព្រោះវាបានបង្ហាញពីការគោរពប្រតិបត្តិព្រះពុទ្ធសាសនាដែលប្រទេសកម្ពុជាយើងចាត់ទុកថាជាសាសនារបស់រដ្ឋ